បាទតើយើង unboxing មើលតើតើនៅក្នុងប្រអប់ហ្នឹងគឺស្អីគេទៅបាទអញ្ចឹងពងតាវះកាត់ហើយមិនដឹងថាស្អីក្នុងហ្នឹងឯងអូត្រីបាទអញ្ចឹងកំងត្រីសមុទ្រគេមកបាទអញ្ចឹងយើងអស់ថ្លៃដែរត្រីនេះធំធំស្អាតស្អាតដែរមើលហើយនៅស្រស់ញឹមហ្មងបាទអញ្ចឹងយើងធ្វើអីក៏អស់លុយដែរអស់លុយច្រើនមែនទែនបាទអញ្ចឹងយើងមានរូបមន្តថ្មីមួយទៀតនៅក្នុងការផលិតជីសម្រាប់យកប្រើប្រាស់ ក្រោយពីយើងកាប់ច្រាំហើយយើងច្បល់វាជាមួយនឹងកន្ទក់យើងច្បល់មួយកន្ទក់ហើយនឹងស្កររងូបាទអញ្ចឹងហើយដំបូងគឺយើងធ្វើ3មុខសិនហើយយើងផ្អាប់វារយៈពេលមួយសប្តាហ៍សិនអញ្ចឹងរូបមន្តនេះហើយយើងបានពីខាងប្រទេសកូរ៉េបាទរូបមន្តមកពីកូរ៉េបាទអញ្ចឹងសម្រាប់បំពន់ដំណាំយើងឲ្យដុះលូតលាស់ល្អហើយជាពិសេសហើយវាការពារពួកជំងឺបានភាគរយច្រើនបាទ។